បាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទកុំភ្លេចចុចsubscribe និងដាក់សញ្ញាកណ្ដឹងសម្រាប់ឆានែលខ្ញុំបាទផងបាទដើម្បីទទួលបាននូវវីដេអូផ្សេងទៀតពាក់ព័ន្ធនឹងតារាទាំងក្នុងនិងក្រៅប្រទេសផងដែរបាទសម្រាប់ពេលនេះខ្ញុំបាទសូមអគុណនិងសូមគោរពលា